កីឡាករអាសង់ទីនម្នាក់មានស្ថិតិរកគ្រាប់បាល់ល្អជាងលីយូណែលមេស៊ីពីប៉ុណ្ណោះជាឆ្នាំដែលពោពេញទៅដោយភាពភ្ញាក់ផ្អើលហើយអ្វីដែលគួរភ្ញាក់ផ្អើលមួយទៀតនោះគឺលីយូណែលមេស៊ីមិនមែនជាកីឡាករអាសង់ទីនដែលរកគ្រាប់បាល់បានច្រើនបំផុតក្នុងឆ្នាំ2020ទេហើយសូម្បីតែកីឡាករលេចធ្លេលូតូរ៉ូម៉ាទីណេសនិងកីឡាករស៊ើជីអូអាជីរ៉ូជាដើមក៏មិនមានគ្រាប់បាល់លើប្រធានក្រុមបាសេឡូណាដែរតែកីឡាកររូបនោះគឺជានោណាកីឡាករសង់ទីនទៅម្នាក់គាត់រកបានគ្រាប់បាល់ច្រើនបំផុតនៅក្នុងឆ្នាំ2020នោះគឺខ្សែប្រយុទ្ធរ៉ាមីរ៉ូរ៉ូកាដែលធ្លាប់ទទួលបានការបណ្ដុះបណ្ដាលពីថ្នាក់ក្លឹបអសង់ទីន New Well Old Boy បច្ចុប្បន្នកីឡាករវ័យ32ឆ្នាំកំពុងប្រកបអាជីពនៅក្លឹប CSD Municipal ហើយគេអាចរកបានជាមធ្យមក្បែរមួយគ្រាប់ក្នុងមួយប្រគួននៅក្នុងចំណោមការជួលលេខ27លើករូកាអាចរកបាន26គ្រាប់ដែលជាចំនួនគ្រាប់បាល់ដែលលីយូណែលមេស៊ីបានរកឲ្យបាសេឡូណា44ប្រគួននៅរដូវកាលនេះវេជ្ជមុខតារាឆ្នាំទាំង10រូបដែលកំពុងគ្រប់គ្រងតំណែងជាកីឡាករមានតម្លៃខ្លួនថ្លៃបំផុតនៅព្រីមៀរលីងកីឡាករមហាម៉ាត់សាឡាហារីហ្គែនសេឌីអូមេនីនិងខេវិនដេប្រ៊ុយអ៊ីណាសុទ្ធសឹងតែមានឈ្មោះក្នុងបញ្ជីកីឡាករដែលមានតម្លៃថ្លៃជាងគេនៅក្របខ័ណ្ឌព្រីមៀរលីកនាពេលបច្ចុប្បន្នជាក់ស្ដែង Transfer Market បានចងក្រងទិន្នន័យដែលបង្ហាញពីកីឡាករនៅក្នុងលីគកំពូលរបស់អង់គ្លេសទាំង10រូបដែលមានតម្លៃខ្ពស់ជាងគេស្របពេលដែលមហាម៉ាត់សាឡាហារីហ្គែនសេឌីអូមេនីនិងខេវិនដេប្រ៊ុយអ៊ីណាសុទ្ធសឹងតែស្ថិតនៅក្នុងចំណាត់ថ្នាក់កំពូលទាំង4ជាមួយតម្លៃខ្លួន108លានផោនដូចគ្នាហើយយ៉ាងណាមិញខ្សែអំរើប្រ៊ូណូហ្វណាន់ដេសដែលមានទំនួលលេងដូចលេខធ្លោបំផុតមួយចាប់តាំងពីម្ដងក្រុម Manchester United កាលពីខែមករានោះក៏បានជាប់នៅក្នុងចំណាត់ថ្នាក់កំពូលទាំង10នេះផងដែរតោះកុំអោយចាំយូក្រុមលេខមួយបញ្ជីឈ្មោះកីឡាករដែលមានតម្លៃខ្លួនថ្លៃដាច់គេបំផុតទាំង10រូបនៅក្នុងក្របខ័ណ្ឌព្រីមៀរលីងបើយោងតាមការសិក្សាក្នុងរយៈពេលចុងក្រោយនេះទី10កីឡាករអាលីសនមកពីក្លឹប Liverpool មានតម្លៃខ្លួន72លានផោនទី9កីឡាករកាយហាវើតមកពីក្លឹប Chelsea ដែលមានតម្លៃខ្លួន 72.9 លានផោនទី8កីឡាករសាន់ហឹងមីនមកពីក្លឹប Tottenham Hotspur ដែលមានតម្លៃខ្លួន81លានផោនទី7កីឡាករ Bruno Fernandes មកពីក្លឹប Manchester City ដែលមានតម្លៃខ្លួន81លានផោនទី6កីឡាករ Trent Alexander-Arnold មកពីក្លឹប Liverpool ដែលមានតម្លៃខ្លួន99លានផោនទី5កីឡាករ Raheem Sterling មកពីក្លឹប Manchester City ដែលមានតម្លៃខ្លួន99លានផោនទី4កីឡាករ Kevin De Bruyne មកពីក្លឹប Manchester City ដែលមានតម្លៃខ្លួន108លានផោនទី3កីឡាករ Sadio Mane មកពីក្លឹប Liverpool ដែលមានតម្លៃខ្លួន108លានផោនទី2កីឡាករ Harry Kane មកពីក្លឹប Tottenham Hotspur ដែលមានតម្លៃខ្លួន108លានផោនទី1កីឡាករ Mohamed Salah មកពីក្លឹប Liverpool ដែលមានតម្លៃខ្លួន108លានផោនអាត្លេតិកូម៉ាឌ្រីតចោះឈ្មោះតារាឆ្នាំ Chelsea ម្នាក់ថាជាអ្នកដែលត្រូវមកជំនួសតំណែងរបស់ Costa ក្រុម Atletico Madrid បានបង្វែរការចាប់អារម្មណ៍ទៅលើខ្សែប្រយុទ្ធរបស់ក្រុមតោឃីល Chelsea គឺកីឡាករ Oliver Giroud ដែលជាអ្នកត្រូវមកជំនួសតំណែងរបស់ Deco Costa ដែលនៅត្រូវចាក់ចេញនៅក្នុងទីផ្សារដោះដូរកីឡាករនាខែមករាខាងមុខជាក់ស្ដែង Costa បានឈានដល់ការបញ្ចប់កិច្ចសន្យាជាមួយក្រុម La Liga មួយនេះនៅមុនពេលកំណត់ដែលនោះមានន័យថាអតីតកីឡាកររបស់ក្រុមតោឃីលរូបនេះអាចនឹងផ្លាស់ទៅកាន់ក្លឹបដទៃទៀតដោយគ្មានតម្លៃខ្លួននៅដើមខែក្រោយស្របពេលដែលក្រុមកំភ្លើងធំ Arsenal ក៏កំពុងបង្ហាញការចាប់អារម្មណ៍លើគេខ្លាំងទោះជាយ៉ាងណាគ្រូបង្វឹកលោក Deco Simeone កំពុងស្វែងរកជម្រើសខ្សែប្រយុទ្ធថ្មីម្នាក់សម្រាប់ជំនួសតំណែងរបស់ Costa នៅក្នុងក្រុមរបស់គាត់បើទោះបីជាកីឡាករសញ្ជាតិអេស្ប៉ាញរូបនេះអាចបង្ហាញខ្លួនបានត្រឹមតែ2ប្រកួតនៅរដូវកាលនេះក៏ដោយមិនតែប៉ុណ្ណោះបរិសញ្ជាតិអសង់ទីនរូបនេះជឿជាក់ថា Oliver Giroud អាចជាកីឡាករដែលស័ក្តិសមចំពោះតំណែងនេះបំផុតខណៈក្លឹបកំពុងពិចារណាចុះហត្ថលេខាលើរូបគេនៅពេលទីផ្សារដោះដូរកីឡាករត្រូវបើកឡើងវិញនៅដើមខែមករាខាងមុខនេះផងដែរគួរបញ្ជាក់ផងដែរថាជីរ៉ូកំពុងស្ថិតនៅក្នុងឆ្នាំចុងក្រោយនៃកងតារបស់គេនៅទឹកដី Stamford Bridge ខណៈកិច្ចសន្យាបច្ចុប្បន្ននឹងផុតកំណត់នៅចុងបញ្ចប់រដូវកាលនេះមេស៊ីបង្ហាញប្រតិកម្មខ្លាំងៗបែបនេះអំឡុងពេលឈរមើលក្រុមខ្លួនលេងបានត្រឹមស្មើ Eibar កីឡាករ Lionel Messi បានត្រឹមតែអាចឈរមើលក្រុម Barcelona របស់ខ្លួនប្រកួតដោយលទ្ធផលស្មើមួយទៅនឹងមួយជាមួយនឹងក្រុម Eibar ក្នុងក្របខ័ណ្ឌ La Liga យប់មិញនេះ
ជាក់ស្ដែងខ្សែប្រយុទ្ធសញ្ជាតិអសង់ទីនរូបនេះបានខកខានការប្រកួតនេះដោយសារបញ្ហារបួសជើងប៉ុន្តែយ៉ាងណាមិញរូបគេក៏ឆ្លៀតនៅមកជួយលើកទឹកចិត្តក្រុមនៃទឹកដីខេមនូផងដែរប៉ុន្តែទោះជាយ៉ាងណាក្រុមបាសេឡូណាបានបរាជ័យក្នុងការដណ្ដើមយក3ពិន្ទុពីការប្រកួតដ៏សំខាន់មួយនេះហើយវាមានន័យថាពួកគេកំពុងស្ថិតនៅក្នុងចំណាត់ថ្នាក់លេខ6និងមាន7ពិន្ទុតាមពីក្រោយក្រុមកំពូលតារាងអាត់លេទីកូម៉ាឌ្រីដហើយយ៉ាងណាមិញកាមេរ៉ាបានចាប់យកប្រតិកម្មភ្លាមៗរបស់លីយូណែលមេស៊ីនៅពេលដែលអញ្ញាកដាល់ផ្លុំកញ្ចែបញ្ចប់ការប្រកួតដោយបានឃើញខ្សែប្រយុទ្ធរូបនេះហាក់មានភាពខកចិត្តជាមួយក្រុមខ្លួនយ៉ាងខ្លាំងដោយថែមទាំងបានក្រវីក្បាលមុនពេលដែលចេញទៅទៀតផងខមែនយល់ឃើញបែបណាវិញចំពោះពេលចចាមរ៉ាមដែលថាលីយូណែលមេស៊ីអាចនឹងផ្ទេទៅកាន់ក្រុមប៉ារីសែនជឺម៉ែនលោករ៉ូណាល់ខូម៉ែនបានចេញមុខឆ្លើយតបទៅនឹងការអះអាងថាខ្សែប្រយុទ្ធលីយូណែលមេស៊ីអាចនឹងចូលរួមជាមួយនឹងគ្រូបង្វឹកលោកមូរីញ៉ូពូចេទីណូដែលកំពុងខិតជិតនឹងក្លាយជាអ្នកចាត់ការរបស់ក្រុមប៉ារីសែនជឺម៉ែនជាក់ស្ដែងពូចេទីណូត្រូវបានគេរាយការណ៍ថានឹងចូលទៅជំនួសតំណែងរបស់លោកថូម៉ាស់ទូឆែលដែលត្រូវបានបណ្ដឹងចេញពីតំណែងក្រោយពីមានការប្រកាសជាផ្លូវការពីសំណាក់ក្រុមនៅក្របខ័ណ្ឌលីក1កាលពីថ្ងៃអង្គារកន្លងទៅហើយយ៉ាងណាមិញមានរបាយការណ៍ជាច្រើនបានលើកឡើងថាការមកដល់របស់អតីតគ្រូបង្វឹកក្រុមTottenhamនៅទីក្រុងប៉ារីអាចបញ្ចុះបញ្ចូលឲ្យ Messi ចូលរួមជាមួយនឹងក្លឹប Paris Saint-Germain ខណៈពេលដែលអ្នកចាត់ការក្រុម Barcelona លោក Ronald Koeman ក៏បានចេញមុខឆ្លើយតបជាមួយនឹងការរំពឹងទុកទាំងនេះវិញផងដែរមិនតែប៉ុណ្ណោះគ្រូបង្វឹកសញ្ជាតិអង់គ្លេសរូបនេះបាននិយាយនៅក្នុងសន្និសីទកាសែតមួយថាខ្ញុំមិនដឹងថាតើវាជាការពិតឬអត់ទេដែល Pochettino នឹងចូលធ្វើជាអ្នកចាត់ការក្រុមថ្មីរបស់ Paris Saint-Germain ហើយប្រសិនបើ Messi នឹងត្រូវសម្រេចចិត្តពីអនាគតរបស់គេនោះវានឹងមិនពាក់ព័ន្ធអ្វីជាមួយគ្រូបង្វឹកឡើយពីមុនលឺថាទៅ Everton តែចុងក្រោយនេះលៀងឬ Isco ទំនងផ្ទេទៅក្លឹបថ្មីនេះច្រើនជាងទីផ្សារដោះដូររដូវរងានៅឆ្នាំ2021នឹងបើកដំណើរការចាប់ពីថ្ងៃទី4ខែមករាសប្តាហ៍ក្រោយតទៅហើយសំណាក់កីឡាករដែលត្រៀមផុតកុងត្រានិងកីឡាករដែលគេថាខ្លួនឯងលែងមានតម្លៃជាមួយក្លឹបក៏កំពុងរិះរោចផ្លូវចាក់ចេញបណ្ដាដែរសម្រាប់ក្លឹបរៀលម៉ាឌ្រីដការប្រឈមមុខបាត់បង់ខ្សែមរើ Isco គឺមានភាគរយអាចកើតឡើងខ្ពស់បំផុតកីឡាករវ័យ28ឆ្នាំដែលទើបតែបង្ហាញខ្លួន11ប្រកួតនៅរដូវកាលនេះនឹងភាគច្រើននាមជាកីឡាករបម្រុងបានលេចលឺដំណឹងចង់ចាក់ចេញប៉ុន្មានខែមកហើយដំបូងឡើយលឺថាគេចង់ផ្ទេរទៅកាន់ក្រុម Everton តាមគន្លងរបស់ James Rodriguez ប៉ុន្តែដំណឹងចង់ក្រោយចប់ផ្សាយដោយគេហទំព័រ AS ទម្លាយថា Isco នឹងទៅចូលរួមជាមួយនឹងក្រុម Sevilla ដែលដឹកនាំដោយគ្រូបង្វឹកលោក Julen Lopetegui ច្រើនជាងកីឡាករអេស្ប៉ាញគេសេះសល់កុងត្រាដល់ទៅឆ្នាំ2022អញ្ចឹងការផ្ទេរនៅពេលខាងមុខក៏អាចនៅតែទៀមទាត់តម្លៃដ៏សមរម្យមួយផងដែរប្រពន្ធដដែលសង្កត់ធ្ងន់ថាសេវីឡាត្រូវចំណាយខ្ទង់18លានផោនដើម្បីទទួលយកអ៊ីស្កូចេញពីទឹកដីប៊ឺណាបូបែបនេះយើងនឹងរងចាំមើលទាំងអស់គ្នាតើអ៊ីស្កូនឹងសម្រេចចាត់ការផ្ទេរទៅកាន់ទំនុំថ្មីយ៉ាងពិតប្រាកដដែរឬយ៉ាងណា